រឿងថ្មីថ្មីនេះគឺឃាតកម្មដ៏ឃោឃៅដែលធ្វើដោយអង្គការស្រីស៊ីណាដែលបានសម្លាប់គូដណ្ដឹងចំនួន2នាក់ដែលធ្វើឲ្យស្លាប់នៅក្នុងស្រុកឈាមយ៉ាងឃោឃៅយ៉ាងសាហាវព្រៃផ្សៃបងប្អូនដោយសារតែទង្វើនេះហើយវាអាចបង្ហាញអំពីអត្តចរិតដ៏ឃោឃៅរបស់មនុស្សសម័យទំនើបដោយពេលបច្ចុប្បន្ននេះយើងបានមើលឃើញថាប្រទេសកាន់តែមានសន្តិភាពមនុស្សកាន់តែឃ្លាតឆ្ងាយពីគ្នាជាពិសេសនឹងគឺភាពសាមគ្គីការស្រឡាញ់គ្នាការអធ្យាស្រ័យឲ្យគ្នាគឺលែងមានបងប្អូនលែងមានហើយហើយក៏បើសិនជាមានគឺវាមានភាពតិចឬក៏អាចនឹងថមថយទៅថមថយទៅខុសពីសម័យដែលចំនួនបុរាណដែលម្នាក់ៗគឺមានការសាមគ្គីមានការយល់យកពីគ្នាទៅវិញទៅមកអ្នកចិត្តខាងអធ្យាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងវាមានរឿងច្រើនទៀតដែលចាស់បុរាណបានបង្ហាញនូវភាពល្អជាងសម័យបច្ចុប្បន្នអូខេបងប្អូនដូចដែលព្រះអង្គច័ន្ទមនីលោកបានមានសង្ឃដីកាជារឿយរឿយមកហើយហើយក៏បានណែនាំក៏ដូចជាបានទេសនាប្រដៅបងប្អូនជនរាជជាតិខ្មែរយើងឲ្យបានមើលឃើញអំពីភាពខូខើរបស់មនុស្សក្នុងសម័យទំនើបដោយពេលដែលព្រះអង្គទេសនាគឺបងព្រះអង្គបានបង្ហាញឲ្យថាមនុស្សសម័យឥឡូវកាន់តែខូខើទៅខូខើទៅអញ្ចឹងក្នុងនេះក៏សូមផ្ដាំផ្ញើទៅអ្នកដែលជេរព្រះអង្គអ្នកដែលមើងងាយព្រះអង្គអ្នកដែលប្រមាថព្រះអង្គថាព្រះអង្គចេះព្រះអង្គចោជេរព្រះអង្គសិតថាសពគ្រប់សពបកាទាំងអស់ដោយមិនបានមើលឃើញអំពីចេតនារបស់ព្រះអង្គអញ្ចឹងបងប្អូនអាចមើលឃើញហើយពេលនេះសង្ឃដីការបស់ព្រះអង្គដែលព្រះអង្គទេសនាបដៅបោះបដៅពួកយើងផ្ដល់ឱវាទឲ្យពួកយើងព្រះអង្គបានព្រៀនបដៅនៅទស្សនៈល្អល្អជាច្រើនប៉ុន្តែអ្នកដែលជេរអ្នកដែលប្រកាន់លោកគឺអត់មានការបើកចិត្តឲ្យទូលាយទេប៉ុន្តែខ្ញុំសូមលើកយកនៅរឿងមួយនេះឲ្យបងប្អូនបានឃើញថាមនុស្សសម័យឥឡូវគឺខូខើពិតមែនហើយយើងទាំងអស់គ្នាដែលជេរព្រះអង្គក៏មិនមានចិត្តមួយដែលថាមានធឿក្នុងខ្លួនហើយក៏មិនមានការបើកចិត្តទទួលយកគំនិតល្អល្អក៏ដូចជាទស្សនៈល្អល្អឬជាការព្រៀនបដៅល្អល្អរបស់ព្រះអង្គទេអញ្ចឹងបើសិនជាបងប្អូនបានឃើញហេតុការណ៍មួយនេះបងប្អូនអាចប្រៀបធៀបបានហើយបងប្អូនអាចមើលឃើញអំពីតម្លៃហើយនឹងគុណសម្បត្តិរបស់ព្រះអង្គអញ្ចឹងព្រះអង្គចេញមកគឺដើម្បីជួយខ្មែរមិនមែនជួយប្រលិចខ្មែរទេគឺដាស់តឿនស្មារតីខ្មែរយើងបានច្រើនណាស់បងប្អូនហើយមានមនុស្សមិនតិចទេដែលជឿព្រះអង្គជឿខ្ញុំសូមប្រាប់បងប្អូនក៏ដូចជាអ្នកដែលមិនបានជឿព្រះអង្គហើយជេរព្រះអង្គថែមទៀតខ្ញុំចង់ប្រាប់ថាការជឿគឺមិនមែនជឿទៅលើបារមីអីខ្លាំងណាស់ណាទេប៉ុន្តែខ្ញុំជឿសម្រាប់ខ្ញុំជឿថាព្រះអង្គគឺជាបុគ្គលដែលឆ្នើមបុគ្គលដែលល្អបុគ្គលដែលអាចជួយសាប្រោះនៅអំពើល្អហើយនឹងធម៌មេត្តាច្រើនដែលអាចឲ្យយើងនេះរស់នៅដោយពោពេញទៅដោយក្តីសុខហើយនឹងចេះស្រឡាញ់គ្នារវាងគ្នានឹងគ្នាអញ្ចឹងបើសិនជាបងប្អូនបើកចិត្តឲ្យទូលាយបងប្អូនស្រង់យកតែចំណុចណាដែលល្អបងប្អូននឹងមើលឃើញអំពី
មើលឃើញអំពីសភាពល្អល្អមួយចំនួនហើយបងប្អូនក៏អាចទទួលបាននៅសភាវៈដែលល្អដាក់ក្នុងគូក្បាលរបស់បងប្អូនដែរប៉ុន្តែបើសិនជាបងប្អូនដែលប្រកាន់ជេរព្រះអង្គគិតថាចោទព្រះអង្គថាខុសអញ្ចេះខុសអញ្ចោះជាក់ស្ដែងបើសិនជាបងប្អូននៅតែមិនបើកចិត្តមិនយកទៅជីកស្ដាប់មិនពិចារណាអ្វីដែលព្រះអង្គបានព្រានបដៅយើងទេអ្វីដែលអ្នកទាំងអស់គ្នាខាតគឺចំណេះដឹងហើយអ្វីដែលបងប្អូនខាតធំបំផុតនោះគឺពោពេញទៅដោយអំពើបាបខ្លួនរបស់បងប្អូនគឺពោពេញទៅដោយអំពើបាបសូមបញ្ជាក់ប្រាប់ថាមិនមែនគ្រប់គ្នាសុទ្ធតែជឿលើបារមីទាំងអស់ទេខ្ញុំជឿលើព្រះអង្គខ្ញុំគោរពព្រះអង្គដោយសារតែព្រះអង្គបានផ្ដល់ឱវាទក៏ដូចជាដំបូន្មានល្អល្អឬក៏ធម្មទេសនាល្អល្អមកកាន់ខ្ញុំអញ្ចឹងបើសិនជាបងប្អូនដែលគិតខុសពីខ្ញុំបងប្អូនដែលប្រកាន់ជាមួយព្រះអង្គអូខេបងប្អូនទី1អាចពិចារណាឡើងវិញហើយទី2បើសិនជានៅតែពិចារណាមិនឃើញក៏តាមអធ្យាស្រ័យទៅតាមនិស័យរបស់បងប្អូនទៅចុះអូខេអញ្ចឹងមួយវិញទៀតបងប្អូនសម្រាប់ការជឿព្រះអង្គអ្នកខ្លះក៏ចោទព្រះអង្គច្រើនណាស់ប៉ុន្តែបើសិនជាយើងបានទៅជួបយើងបានទៅពលព្រះអង្គយើងបានទៅស្ដាប់ព្រះអង្គយើងបានពិចារណាអ្វីដែលព្រះអង្គបាននិយាយព្រះអង្គមានសង្ឃដីកាវាអាចនឹងធ្វើឲ្យបងប្អូនភ្លឺភ្នែកជាងនឹងប៉ុន្តែសំខាន់គឺមានបងប្អូនច្រើនណាស់ដែលជេរព្រះអង្គអ្នកដែលជេរព្រះអង្គណាបងប្អូនមិនមែនអ្នកដែលគោរពទេអ្នកដែលជេរព្រះអង្គគឺគ្រាន់តែឮពាក្យចចាមអារាមឬក៏ឮពាក្យញុយញងគឺចាប់ផ្ដើមជេរតស្រែកជេរឬក៏ខមមិនជេរឬក៏ធ្វើអំពើការថាអគុណធម៌មួយចំនួនដូចជាការកាត់តវីដេអូព្រះអង្គអញ្ចឹងនេះហើយដែលជារឿងអកុសលរបស់ខ្លួនឯងហើយអ្វីដែលខ្ញុំចង់ប្រាប់មួយទៀតគឺបងប្អូនត្រូវចាំមនុស្សដែលអាចរីកចម្រើនទៅមុខគឺគេយកពាក្យថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកពាក្យមួយនឹងគឺមានអត្តន័យខ្លាំងមែនទែនដែលអាចជួយឲ្យយើងរស់នៅដោយមានក្តីសុខខ្លាំងជាងបុគ្គលដែលមិនបានពិចារណាលើសុភាសិតមួយនឹងពុតគ្រូគឺពាក្យថាពុតគ្រូគឺអ្វីដែលគ្រូមានអាក្រក់អាក្រក់ទង្វើដែលគ្រូមិនល្អទង្វើមិនល្អរបស់គ្រូយើងនិយាយថាអញ្ចឹងទង្វើមិនល្អរបស់គ្រូឬទង្វើមិនល្អរបស់អ្នកដទៃគឺគេថាកុំឲ្យយកអញ្ចឹងណាគឺនៅពេលដែលយើងឃើញគេអាក្រក់ឬក៏គេទង្វើគេមិនល្អយើងកុំយកប៉ុន្តែអ្វីដែលគេបង្ហាញឲ្យយើងឃើញល្អល្អយើងចាប់យកមកដាក់ក្នុងខ្លួនមកយើងចាប់យកមកដាក់ក្នុងគូក្បាលមកដើម្បីឲ្យយើងនេះកាន់តែរីកចម្រើនអញ្ចឹងដូចយើងឃើញគ្រូសាគេល្អមែនប៉ុន្តែពេលខ្លះឃើញគេឆ្លោះគ្នាបើសិនជាបងប្អូនទៅយកអាតម្រាប់តាមដែលគេកំពុងឆ្លោះគ្នាឬក៏ទង្វើមិនល្អមួយចំនួននឹងយកមកអនុវត្តវានឹងធ្វើឲ្យខ្លួនឯងហិនហោចវិនាសឬអាចបំផ្លាញអនាគតខ្លួនឯងប៉ុន្តែបើសិនជាយើងទៅឃើញអាក្រក់យើងចោលអាណាដែលល្អយើងយកមកអញ្ចឹងវាជារឿងដែលអាចឲ្យបងប្អូនរីកចម្រើនឬក៏រុងរឿងរស់នៅយ៉ាងមានក្តីសុខអូខេបងប្អូនអញ្ចឹងសម្រាប់រឿងសង្គមមួយនេះអាចបង្ហាញឲ្យយើងឃើញថាបច្ចុប្បន្នមនុស្សយើងកាន់តែឃ្លាតឆ្ងាយមនុស្សយើងកាន់តែ
វាចាស់អំពីភាពសាមគ្គីគ្នាវាចាស់អំពីការអធ្យាស្រ័យគ្នាមនុស្សគ្រប់គ្នាបានប្រឆាំងនៅសារធឺជាច្រើនដែលអាចជាគ្រោះថ្នាក់ដល់ពិភពលោកនិងសង្គមរបស់យើងអូខេអញ្ចឹងវីដេអូមួយនេះក៏សូមផ្ដាំផ្ញើទៅកាន់បងប្អូនឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីកុំឲ្យបងប្អូនមាននៅគ្រោះថ្នាក់ឬក៏ហេតុការណ៍ណាមួយដោយចៃដន្យអូខេបងប្អូនអញ្ចឹងសូមបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើន complete ជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតអូខេបាយបាយ